ូមស្វាគមន៍មកកាន់ Cambodia Flash News យប់ថ្ងៃទី7ខែមេសាយុធីមីយ៉ាន់ម៉ាបានបញ្ជាក់បិទទ្វារស្ថានទូតមិនឲ្យឯកអគ្គរដ្ឋទូតខ្លួននៅអង់គ្លេសចូលស្ថានទូតឲ្យឈរនៅក្រៅសកម្មភាពនេះបន្ទាប់ពីមន្ត្រីទូតរុកនោះបានអំពាវនាវឲ្យអង់គ្លេសគ្រប់គ្រងប្រជាជនមីយ៉ាន់ម៉ាដែលកំពុងធ្វើបាតកម្មប្រឆាំងយុធាអគ្គរដ្ឋទូតមីយ៉ាន់ម៉ាលោកខ្យាស្វេមីនបានស្នាក់នៅខាងក្រៅស្ថានទូតអរយៈពេលមួយយប់លុះដល់ព្រឹកថ្ងៃទី8ខែមេសាក៏បានចេញពីក្នុងរថយន្តនៅក្រៅស្ថានទូតហើយឲ្យអ្នកនាំពាក្យរបស់គាត់ធ្វើបទសម្ភាសន៍ពីរឿងនេះអ្នកនាំពាក្យនិយាយថានៅខែមីនាលោកអគ្គរដ្ឋទូតមីយ៉ាន់ម៉ាបានប្រកាសគាំទ្រដល់មេដឹកនាំជាប់ឆ្នោតតាមបែបប្រជាធិបតេយ្យរបស់ប្រទេសនេះហើយរដ្ឋាភិបាលយោធាបានកំណត់កូដដៅមកលើរូបគាត់ក្រោមហេតុផលថាប្រឆាំងចាប់ពីពេលនោះមកលោកអគ្គរដ្ឋទូតមីយ៉ាន់ម៉ាបានបដិសេធមិនធ្វើតាមការណែនាំរបស់រដ្ឋមន្ត្រីការបរទេសមីយ៉ាន់ម៉ាហើយបានជួបជាមួយរដ្ឋមន្ត្រីការបរទេសដទៃទៀតនិងសហគមន៍មីយ៉ាន់ម៉ាជាច្រើនដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីចំពោះរដ្ឋប្រហារនៅមីយ៉ាន់ម៉ាសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News